ទី1សូមឲ្យទាហានធានខ្មែរទាំងអស់ដែលស្នេហាជាតិក្រោកឈរឡើងចេះគិតគូរពិចារណាតើយើងត្រូវបម្រើអ្នកណាដែលជាអ្នកដឹកនាំប្រទេសខ្មែរពិតប្រាកដដើម្បីជាតិខ្មែរមិនមែនដើម្បីបកគោលទេណានឹងទី1ទី2យើងត្រូវចេះរៀបកុលសម្ព័ន្ធយើងចេះរៀបនៅស្ថាប័នជាតិខ្មែរយើងឡើងវិញឲ្យមាន reserve bank សម្រាប់ខ្មែរសម្រាប់ចែកចាយទៅអ្នកធ្វើការចែកចាយទៅអ្នកបតិរិទ្ធិទៅបុគ្គលិកធ្វើការនៅក្នុងស្រុកខ្មែរយើងមិនបាច់ចាំបុគ្គលចេញលុយឲ្យយើងទេយើងសំងាយនេះយើងប្រើយើងបម្រើការបុគ្គលនិយមតែនិយាយរួមរបបបច្ចការតែម្ដងណាសកម្មណាត់ខ្ញុំកណានិយាយរួមទៅខ្ញុំកណានៅកើតនៅភ្នំពេញទេប៉ុន្តែប៉ារបស់ខ្ញុំកណាគឺជាជនខ្មែរកម្មជាក្រមខាងព្រះពាំងបាទណាអូគាត់ធ្វើជាសហគមន៍យូរហើយគុណសហគមន៍តាមពីជំនាន់គួយថងកណាខ្ញុំឈ្មោះ Daniel កណាអញ្ចឹងថ្ងៃនេះហេតុអីបានបាយមកចូលរួមក្នុងកម្មវិធីនេះមូលហេតុដែលខ្ញុំមិនណាចូលរួមមកកម្មវិធីនេះព្រោះនេះគឺជាកម្មវិធីសំខាន់បំផុតសម្រាប់ខ្មែរក្នុងប្រទេសខ្មែរហើយខ្មែរយើងត្រូវឈរឡើងជួយខ្មែរព្រោះអីយើងធ្លាប់មានប្រវត្តិសាស្ត្ររួចមកហើយយើងបាត់ប្រវត្តិសាស្ត្រដីខ្មែរកម្មជាក្រមបាត់តយួនដោយសារល្បិចកលរបស់យួនហ្នឹងឯងកណាហើយឥឡូវហ្នឹងបញ្ហា CLV ហ្នឹងស្ដៀងទៅនឹងកម្មជាក្រមដែរដូចេះប្រវត្តិសាស្ត្រដែរជន់បានដែរដែរហើយខ្ញុំកណាអត់ចង់ឲ្យដែនដីខ្មែរយើងនៅដែនដីកដាលឲ្យខ្លាយទៅជាដែនដីយួននេះខ្ញុំអត់ចង់បានទេចង់ឲ្យខ្មែរពិតប្រាកដឈរឡើងឲ្យខ្មែរយើងនៅក្នុងស្រុកខ្មែរក្តីឲ្យកណាឲ្យកម្មជីក្រមឲ្យគ្នាមានទីពឹងមានទីទំនាក់ផងមកឲ្យបាត់ហ្នឹងទៅអស់គ្នាទីពឹងហ្នឹងកណាអស់អស់ខ្លាញ់ឈរគឺអស់លីងទោះបីយើងខំមិនក៏អស់លីងដែរអញ្ចឹងខ្ញុំអំពាវនាវយ៉ាងម៉េចដែរកណាខ្ញុំកណាសូមអំពាវនាវឲ្យខ្មែរយើងនៅក្នុងសកលលោកទាំងអស់ឲ្យក្រោកឈរឡើងស្មាភាកស្មាឲ្យចេះជួយគ្នាទៅវិញទៅមកនៅមានគ្រោះកើតឡើងឥឡូវបញ្ហានេះមានមួយទៀតខ្ញុំមិនអាចចង់អំពាវនាវឲ្យខ្មែរយើងទាំងអស់សរសេរសបត់ទៅអង្គការសហជីវជាតិដែលគេហៅថា International Court of Justice ខ្ញុំសន្និសីទទីក្រុងប៉ារីសសន្និសីទទីក្រុងប៉ារីសកណាឲ្យនៅកន្លែងហ្នឹងនៅមានអត្រាហើយស្រេចឲ្យឆែកនៅ Google CIG ណាគុណតែគុណហើយខ្មែរយើងអាចមើលថាគ្នាមិនចេះភាសាអង់គ្លេសទេអាចសរសេរជាអក្សរខ្មែរសរខ្មែរជាលិខិតហើយចូលក្នុងប៉ុស្តិ៍សបត់ទៅផ្ញើទៅអត្រាហ្នឹងកណាអញ្ចឹងសូមបើវិញប៉ុណ្ណឹងអមានតទៀតប៉ុនចុះកណាសូមឲ្យខ្មែរនៅសហរដ្ឋអាមេរិកឲ្យនឹងខ្មែរយើងទាំងអស់ទូទាំងសកលលោកសាក់ដែរសាក់ដៃគ្នាឡើងយើងសាក់ខ្មែរដូចគ្នាមិនប្រកាន់បាក់ពួកមិនកាន់កុលសម្ព័ន្ធណាទេឲ្យតែខ្មែរជាខ្មែរយើងចូលឡើងតស៊ូដើម្បីទាមទារដីខ្មែរយើងវិញហើយប្លុកកុំឲ្យលោកហ៊ុនសែននឹងធ្វើកិច្ចការបន្តទៀតដែលចង់ជាន់ជាមួយនឹង CLV ហ្នឹងឯងណានឹងអត់ចំណេញនឹងអត់ចំណេញណាគុណហើយសូមខ្ញុំកណាសូមពីនេះមួយទៀតសូមឲ្យខ្មែរយើងប្រុងប្រយ័ត្ននៅពួកបាត់ដៃទី3ពួកណានាទៅជាបាត់ដៃទី3បាត់ដៃទី3នៅពួកហ្នឹងចាំតែមើលសកម្មភាពគឺពួកយួនគេចាំពួកយួនយួនចេះខ្មែរនៅក្នុងស្រុកខ្មែរថ្ងៃហ្នឹងឲ្យតែមានគេការកើតឡើងពួកហ្នឹងវាមកបក្រាបហើយវាចង់គឺថាទាញយកទម្លាក់ហ្មងកណាវាឆក់ពេលវាហ្នឹងសម្រាប់គប់ក្របបែកក្តីបាញ់សម្រាប់ខ្មែរក្តីជុំកាលវាគម្រាមកំហែងតាមវិធីការណាមួយនៅពេលដែលឃើញថាខ្មែរយើងនៅស្រុកប្រែហ្នឹងឆោខ្លាំងវាទៅឆោតស៊ូនឹងដីខ្មែរខ្លាំងវាទៅធ្វើបាបបងប្អូននៅស្រុកខ្មែរវាគម្រាមឲ្យស្រេចបាទកណាដូច្នេះពួកហ្នឹងហើយដែលជាពួកបាដៃទី3តែដើម្បីយើងដឹងថាបាដៃទី3យើងគួរធ្វើមិនដើម្បីដឹងបាដៃទី3យើងទី1យើងត្រូវស្រាក់ដៃគ្នាឡើងដោយថាពាក្យខ្មែរនិយាយថាជំនាន់សម័យអង្គរយើងទួងស្គរទួងជួងជួងជ័យដើម្បីឲ្យខ្មែរពាក្យស្មារគ្នាពួកហ្នឹងអត់ហ៊ានធ្វើអីយើងទេកណាខ្មែរយើងខ្មែរត្រូវដាច់ខាតត្រូវឈរឡើងកណាឲ្យខ្លាំងមែនតើមិនថាតម្រត់ទេគឺថាឈរពាក្យស្មារគ្នាគុណបាទឥឡូវនេះវាសម្បូរតែប្រជួយគង់ណាគេថាក្បត់គ្នាឯងតើយើងមិនដឹងថាអាណាខ្មែរអាណាគួតយើងអាចដឹងសកម្មភាពអ្វីដែលគេធ្វើនៅពីក្រោយយើងណាខ្មែរខ្លះហ្នឹងគឺថាគ្នាអត់មានសមត្ថភាពដូចជាគ្នាមករស់អត់ហ៊ានតវ៉ានៅស្រុកខ្មែរ
ពួកខ្លាចអាពួកបានឯងទី3សម្រាប់ចឹងណាទី1សូមឲ្យទាហានធានខ្មែរទាំងអស់ដែលស្នេហាជាតិក្រោកឈរឡើងចេះគិតគូរពិចារណាតើយើងត្រូវបម្រើអ្នកណាដែលជាអ្នកដឹកនាំប្រទេសខ្មែរពិតប្រាកដដើម្បីជាតិខ្មែរមិនមែនដើម្បីបកគលទេណានឹងទី1ទី2យើងត្រូវចេះរៀបកុលសម្ព័ន្ធយើងចេះរៀបនៅស្ថាប័នជាតិខ្មែរយើងឡើងវិញឲ្យមាន reserve bank សម្រាប់ខ្មែរសម្រាប់ចែកចាយទៅអ្នកធ្វើការចែកចាយទៅអ្នកបតីរាជាទៅបុគ្គលិកធ្វើការនៅក្នុងស្រុកខ្មែរយើងមិនបាច់ចាំបុគ្គលចេញលុយឲ្យយើងទេយើងសប្តាហ៍នេះយើងប្រើយើងបម្រើការបុគ្គលនិយមតែនិយាយរួមរបបប្រជាតែម្ដងណាចឹងសូមពៀវលើទាំងអស់បាទក្រាស់ចង់ក្រោយមួយទៀតខ្ញុំសូមពៀវនេះឲ្យខ្មែរយើងជ្រុងទុំខ្មែរឡើងទាំងខ្មែរកម្ពុជាក្រុងក្តីទាំងខ្មែរលើខ្មែរកដាលក្តីជ្រុងទុំខ្មែរឡើងតស៊ូឡើងហើយរួមរៀងឡើងវិញគេថាសានពីនេះឡើងនិយាយចំទៅណាអរគុណអរគុណ